ខាងនេះសូមយើងចាយចាយព្រះបន្ទੂរបស់ព្រះជាមួយគ្នាក្រមចំណងជើងថាចំនួនដែលត្រូវការសេចក្តីអត់ធមុតមានគានិយាយថាភាពស្រស់ស្អាតនៃរដូវផ្ការិទ្ធបានបើកើតឡើងដោយការរងចាំរដូវរងាមិនមែនឆាប់កន្លងហួសទៅហើយរដូវផ្ការិទ្ធក៏មិនមែនឆាប់ចូលមកដោះតាមតែគេចង់បាននោះដែរបើសិនជារងចាំ នៅរដូវផ្ការិចនៅមកដល់នៅថ្ងៃណាមួយចំនួនងងឹតនៅអសង្គមនេះក៏បែបនេះដែរអ្នកប្រាយកំពុងតែឲ្យដឹងថាប្រហែលជាស្ថានភាពនេះនឹងបន្តទៅទៀតរហូតដល់ដើមឆ្នាំក្រោយខ្ញុំជឿថាចំពោះយើងគឺមានប្រហើរតីដល់ធំរបស់ព្រះដែលឲ្យយើងឆ្លងកាត់ផ្លូវរូងដ៏វែងឆ្ងាយនៃសេចក្តីអត់ធ្មត់នេះពួកក្រុមហ៊ុនព្រះវិហារដើម បានឆ្លងកាត់ភ្លើរੂងងងឹតដល់វែងឆ្ងាយទាំងទៅទៅការបៀតបៀននឹងការកំរៀងកំហៃផងក្នុងនោះព្រះទ្រង់បានប្រទានសេចក្តីជំនឿនឹងភាពក្លាហានចរានជាងមុនដល់ដោយឲ្យពួកគេអាចស្ញះភ្លើរੂងងងឹតទាំងអស់នោះបានឥឡូវនេះដោយសារតែកូវីដ -19 យើងពិបាកជួបជុំគ្នាហើយក៏ពិបាករិះសាសេចក្តីជំនឿឲ្យបានត្រឹមត្រូវប៉ុន្តែខ្ញុំជឿជាក់ថា ទូស្ថានភាពបែបនេះក៏ដោយយើងមិនត្រូវឲ្យសិក្ដីជំនឿយើងទៅជារង្គើទេគឺមិនត្រូវបណ្ដោយឲ្យពិភពខាងក្នុងរបស់យើងទៅជារង្គើចរ្បោកចរបលឬគ្មានស្ដាប់ធ្នោតមួយឡាយរដូវផ្ការីចបោកបកក្លានដោយការរងចាំនឹងសិក្ដីអត់ធ្មត់មកគ្មានសិក្ដីអត់ធ្មត់នោះมันអាចចាំទៅទួលរដូវផ្ការីចបានទេដោយគ្នាដែរពិភពនៃសិក្ដីជំនឿរបស់យើងដែកខានក៏ត្រូវការសិក្ដីអត់ធ្មត់ក្នុងការរងចាំផងដែរ ដោយសារតែចង់ញ៉ាំផ្លែប៉ោមយើងមិនអាចដាំដ ாம ប៉ោមនៅពេលព្រឹកហើយទៅទួលបានផ្លែប៉ោមនៅពេលរសៀលបានទេគឺត្រូវតែរងចាំព្រះបរិញ្ញយើងពីការរងចាំតាមរយៈធម្មជាតិកងធ្វើឲ្យខ្ជុំកឹកខើញដូច្នេះថាហេឡេនេះជាចំនួនដែលត្រូវការសិក្រីអត់ធ្មត់ជាចាំបាច់បែបនេះហើយដូច្នេះកូនកូននេសីយូនយើងទាំងអស់ស៊ុមក៏មានអារម្មណ៍ ព្រះញាប្រញ្ញាហើយរស់រានពេញនោះអីប៉ុន្តែយើងត្រូវតែរងចាំទាំងអស់គ្នា2000ឆ្នាំមុនព្រះគ្រីស្ទបានយាងមកផែននេះប្រកាសប្រាពីដំណឹងល្អនៃសេចក្តីពិតសញ្ញាថ្មីរួចត្រឡប់ទៅឋានសួគ៌វិញហើយទ្រង់បានយាងមកជាលើកទី2នៅទឹកខាងកើតចុងផែននេះបំផុតដែលជាប្រទេសកូរ៉េដើម្បីសង្គ្រោះមនុស្សជាតិទ្រង់បានយាងមកម្ដងទៀតហើយបានដឹកនាំយើងជិញទៅផ្លើរូងដល់យូឡុងក្នុងរយៈពេល2000ឆ្នាំ ហើយនរមយើងតើអាចពិភពនៃពន្លឺដ៏ភ្លឺនៃសេចក្តីពិតវិញបន្តិចទៀតជាឆ្នាំទី36ហើយដែលព្រះវរវ代បានយាងឡើងទៅឋានសួគ៌ក្រោយទៅទรงបានបង្រៀនព្រះបន្ទូលនៃសេចក្តីពិតទាំងអស់ដែលត្រូវប្រកាសនៅចំនួននេះយើងអាចនឹងមានអារម្មណ៍ថាពេលវេលានៃការរងចាំរៀងយូរបន្តិចហើយប៉ុន្តែពេលនេះព្រះកំពុងតែផ្ញាសាសន៍មកយើងតាមរយៈព្រះកំពីថា ត្រូវការសិក្ដីអត់ធ្មត់ត្រូវតែជះទរួមត្រូវតែជះអត់ធ្មត់សម្ប័យតែធម្មជាតិក៏ដូចគ្នាដែរទម្រាំតែដាំដាមឈើមួយដើមហើយបង្កើតផលនោះត្រូវការពេលវេលាយឺនត្រូវតែរង់ចាំរហូតដល់ដាំឈើនោះបានលូតលាស់ឡើងហើយទម្រាំតែចាប់ផ្ដើមបង្កើតផលទូចៗម្ដងមួយម្ដងមួយ យើងត្រូវតែមានភាពស្រស់ស្អាតនៃសេចក្តីអត់ធ្មត់នឹងការរងចាំចំពោះអ្នកដែរចំណាយពេលមួយថ្ងៃមួយថ្ងៃដែលមិនធ្វើអ្វីសោះនោះនំមានអារម្មណ៍ថាធុញប៉ុន្តែបើយើងខំប្រឹងធ្វើកិច្ចការដំណើរល្អយ៉ាងខ្លណខ្លែងតាមធ្វើកិច្ចការយ៉ាងអស់ពីចិត្តអស់ពីកម្លាំងចំពោះបេសកកម្មដែលព្រះបាទប្រទានហៅរងចាំការរងចាំនោះ អ្នកមិនខ្លាយជាការរងចាំដល់គួរអាចធុញសោះឡើយដូច្នេះថ្ងៃនេះព្រះបាប្រទានសេចក្តីពង្រៀនតាមរយៈព្រះគម្ពីរថានៅចំនួននេះយើងត្រូវការសេចក្តីអត់ធ្មត់ព្រះគម្ពីរគឺជាសម្បត្តិរបស់ព្រះគឺនៅក្នុងសម្បត្តិនេះហើយដែលព្រះវរបិតានិងព្រះមេដាបានផ្ដុកព្រះហឫទ័យរបស់ទ្រុងសូមមើលព្រះបន្ទូរបស់ព្រះនៅក្នុងយ៉ាកុបចម្ពោះ5 សូម៉ឺចម្ពោះ5ខ11មើលយើងຫາពួកអ្នកដែលទ្រមទរថាជាអ្នកមានពរអ្នកដែលអត់ធ្មត់គឺជាអ្នកមានពរយើងត្រូវតែចេះរងចាំនគរឋានសូຫາចេះអត់ធ្មត់រហូតតើតែឋានសូបានប្រទេសមកយើងនូវស្ថានភាពរបស់យើងនឹងផ្លាស់ប្ដូរទៅជារឿយរឿយនៅក្នុងការផ្លាស់ប្ដូរជាច្រើន ស so, ាតាំងធ្វើឲ្យសេចក្តីជំនឿយើងរង្គើទៅជាបែបនេះឬក៏រង្គើទៅជាបែបនោះហើយតើរយៈរឿងជាច្រើនសាតាំងធ្វើឲ្យសម្ដាប់ធ្នាប់នៃសេចក្តីជំនឿនិងប្រព័ន្ធនៃសេចក្តីជំនឿរបស់យើងរលំទៅគឺវាបានប្រាគ្រប់វិធីទាំងអស់ដើម្បីរៀបរៀងយើងនៅត្រង់នេះក៏ថាមើលយើងហៅពួកអ្នកដែលទ្រាំទ្រថាជាអ្នកមានពោ chosen error គ្នាបានលើនិយាយពីសេចក្តីអត់ធន់របស់លោកយូបទៅហើយក៏បានឃើញថាដល់ចុងបំផុតមនុស្សប្រអងម្ចាស់ទ្រមមានព្រះハដីមេតាករុណានិងសេចក្តីអាណិតអាសូរពោពពេញដែរយូបបានប្រឈមនឹងការឈឺចាប់នឹងស្ថានភាពដែលគាត់ពិបាកទ្រាំទរសតាំងបានលបងយូបបែបនេះផងបែបនោះផងដោយថយយកសំបីតែជីវិតរបស់មនុស្សក៏ធ្វើឲ្យយូបមានជំងឺ យកទ្របសម្បត្តិរបស់យុគឲ្យបង្កានបញ្ហាជាចរានគ្រប់បែបយ៉ាងប៉ុន្តែយុគនិយាយថាអ្នកដែលបានប្រទានមកគឺជាព្រះអ្នកដែលដកយកទៅវិញក៏ជាព្រះដែរព្រះបានប្រទានពរដល់ខ្ញុំរហូតដល់ពេលនេះហើយដូច្នេះទ្រុងក៏អាចដកយកព្រះពរនោះវិញបានដែរនៅក្នុងយ៉ាកុបចម្ពោះ5មានរៀបរាប់ពីសេចក្តីអត់ធ្មត់របស់យុគ ដែលត <i Shepherdain> no ាំងតើថ្លាយកោអរប្រគុណនិងសេរីល្អដល់ព្រះអ្នកដែលអត់ធមុតគឺជាអ្នកមានពោឥឡូវនេះកូវីដ -19 បានចេះតែបន្តប្រហែលជាមួយឆ្នាំទៅហើយដូច្នេះអ្នកខ្លះមានសមារដីស្រពិចស្រពិលបន្តិចហើយសម្រាប់ដំណើរល្អហើយអ្នកខ្លះមានក្តីសង្ឃឹមតិចតួចំពោះឋានសូគឺមានមនុស្សច្រើនប្រភេទកើតឡើងហើយអពមាថា ເນື້ອរដូវរងាមានដំថ្មមេឈើនឹងអ្វីជាច្រានផ្សេងទៀតບາງສະຖັດនៅលើບັງມួយແລະບາງກໍ pontae ຕໍ່ໄປລະດូវການລິດຫມາກດាល់ບາງແລະບາງກໍນຸ້ກໍລະລີອອກទៅហើយບន្តຕໍ່មកກໍມີການພ្លາບປໂດຄືດំថ្មແລະບາງនៅលើເຕກໍນຸ້ບາງເລິດຈោះទៅក្នុងຕຶກບັດເຕີດំດແດງກໍເລິດຈោះទៅក្នុងຕຶກບັດໄດ້ ពនតែស្លឹកឈើនិងមេឈើនៅតែអណ្ដែតនៅលើទឹកដដាដំបូងឡើយទាំងអស់នោះនៅខាងលើដូចគ្នាបាននៅខាងលိုင်းដូចគ្នាហើយក៏នៅត្រង់ទីតាំងដូចគ្នាដែរពនតែពេលដែលផ្កាឫជុំមកដល់នោះពតរបស់យើងក៏បានបង្រ្ហាញពេញមកដូចគ្នាដែរនៅចំនួនជុងក្រៅនេះនៅពេលដែលស្ថានភាពខាងក្រៅបានផ្លាស់ប្តូរទៅ នៅសេចក្តីជំនឿដែលមាននៅក្នុងចិត្តនឹងឲ្យឃើញនៅលើជញ្ជីងរបស់ព្រះបានថាមុនឬក៏ស្រាលមានអ្នកដែលកាន់ខ្ជាប់សេចក្តីជំនឿធ្ងន់ដល់រាប់ដល់ចុងបផននឹងសອບផ្ទះនៃសេចក្តីជំនឿយ៉ាងជាប់នៅលើថ្មហើយក៏មានអ្នកដែលមានសេចក្តីជំនឿដែលងាយនឹងរលំនៅពេលមានភ្លៀងធ្លាក់មកនឹងទឹកជន់ឡើងព្រះយេស៊ូបានមានបន្ទូលអំពីនេះ នៅក្នុងមថាយចម្ពោះ7ហើយមែនទេ?តាមបីរាសាសិក្ដីចំនួននេះដ៏រាប់ដោយចុងបផុនហើយចូលទៅឋានសួរយើងត្រូវតែអានសម្បត្តិរបស់ព្រះដែលព្រះវរបិតានិងព្រះមេដាបានប្រទាននេះយ៉ាងប្រុងប្រយ័ត្ននៅក្នុងសម្បត្តិមានសសេរអអ្វីអអ្វីទាំងអស់នៅក្នុងចិត្តរបស់អ្នកដែលបានផ្ញើនោះដោយសារតែព្រះវរបិតានិងព្រះមេដាបានជ្រាបថានៅមានចំនួនបែបនេះ ទើបទ្រង់បានប្រទានសម្បត្តិមួយយើងដែលជាកូនកូនទ្រង់ថាអ្នកដែលអត់ធ្មត់គឺជាអ្នកមានពរខ្ញុំជឿថានេះជាចំណុចដែលយើងត្រូវតែចងចាំអញ្ចឹងចំពោះអ្នកដែលមិនអត់ធ្មត់តើនៅមានលទ្ធផលអ្វីបានជាព្រះមេបន្ទូលឲ្យយើងជាអត់ធ្មត់ដូចនេះមកមិនអត់ធ្មត់ទេនឹងគុណសម្បត្តិជាកូនច្បងឋានសួគ៌នឹងត្រូវដកហូតទេដូច្នេះទើបទ្រង់ថាត្រូវការសិកដៃអត់ធ្មត់ សូមឲ្យជាមួយគ្នាលោកកបតចម្ពុ25ខ29សម័យ1យ៉ាកុបកំពុងតែស្លលសំឡងនោះអេសារមកពៀវវិលទាំងហេវគាត់និយាយថាសូមចែកសំឡងក្រហមនោះឲ្យបងបោះឫភពផនច្បាប់បងហេវណាស់ខែនោះបានជិះគេហៅឈ្មោះគាត់ថាអេដមវិញតែយ៉ាកុបនិយាយថាសូមឲ្យបងផ្ទៃអំណាចមរតករបស់បងច្បងមកឲ្យខ្ញុំសិននោះអេសារឆ្លើយថា បងស្លាប់អីលើហើយដូច្នេះតាអំឡេចនោះមានប្រយោជន៍អអ្វីដល់បងទៀតយ៉ាកុបក៏និយាយថាជួសបាត់ឲ្យខ្ញុំអីលើចុះរួយក៏ក៏សបាត់ឲ្យហើយលោកអំឡេចនោះឲ្យដល់យ៉ាកុបទៅយ៉ាកុបក៏ឲ្យនំប៉័ងនិងសម្លស្ដាច់បាយដល់អេសាវគាត់ក៏បរិភោគរួយក្រកដាច់ចេញបាត់ទៅអេសាវបានមើងងាយអំឡេចមរតកនៃបងច្បងរបស់ខ្លួនដល់អាការៈយ៉ាងដូចនោះអេសាវមិនបានទ្រាំហើយមិនបានអត់ធ្មត់នឹងការឃ្លានចုံបញ្ចាំ គ <numbers> <mute> ាត់បានបាត់បង់អំណាចមរតកកូនច្បងរបស់ខ្លួនទៅសពថ្ងៃនេះក <you> ៏ដូចគ្នាដែរក្រុមដំណើរការដែលយើងដើរលើផ្លូវនៃសេចក្តីចំនួននេះមានស្ថានភាពជាច្រើនដែលយើងត្រូវការសេចក្តីអត់ធ្មត់ជាច្រើនរួមមិនអស់បើយើងមិនអត់ធ្មត់នោះយើងបានបាត់បង់គុណសម្បត្តិបើយើងមិនអត់ធ្មត់នោះយើងបានបាត់បង់សិត្តបើយើងមិនអត់ធ្មត់នោះយើងនឹងប្រឈមនឹងស្ថានភាពដែលត្រូវបាត់បង់ទាំងនគរឋានសួគ៌ផងដែរ ព្រះជាម្ចាស់បានជាព្រះប្រតិ in ស្ថាន័យសិកដីស្រឡាញ់របស់ព្រះតាមរយៈព្រះគម្ពីរថាចូលរួមចាំដរាបដល់ជុំបំផុតចូលកាន់ខ្ជាប់ដរាបដល់ជុំបំផុតសូមមើលព្រះបន្ទូលនៅក្នុងនីខមម៉ានងជំពូក32ខ1ការបដាជនទិលាយបានឃើញថាម៉ូសេក្រចូលមកពីលើភ្នំវិញដូច្នេះនោះគេប្រជុំគ្នាទៅឲ្យអេរ៉ុនជម្រាបថាសូមលោកធ្វើព្រះសម្រាប់យើងរាល់គ្នាឲ្យបាននាំមកយើងផង តបតឯមូសេជានេះដែលនាំយើងចេញពីស្រុកអេស៊ីមុកនោះយើងរល់គ្នាមកដឹងជាលោកមានគ្រោះថ្នាក់អ្វីទេរួចអរ៉ុនតបទៅគេថាដូចនេះចូលដោះក្រវល់មៀសពីត្រជាប្រពន្ធនិងកូនប្រុសកូនស្រីអញរល់គ្នាយកមកឲ្យអញនោះគ្រុគគ្នាក៏ដោះយកទៅប្រគល់ឲ្យហើយលោកបានទៅទួលយកពីដៃគេទៅចាក់ក្នុងពុំសិតធ្វើជារកកូនគោរួចគេប្រកាសថាណែពួកអ៊ីស្រាអែលអើយ នេះហើយជាព្រះនៃឯងដែលបាននាំឯងចេញពីស្រុកអេស៊ីបមកកាលអរ៉ុនបានឃើញរូបគូហើយនោះក៏ស្້າງអាសនៈមួយនៅមុខរូបនោះរួចស្រាយប្រកាសថានៅថ្ងៃស្អែកនេះនឹងមានបនថ្វាយព្រះយេហូវ៉ាលុះដល់ថ្ងៃស្អែកបណ្ដាជនតឡាយក៏ក្រោកឡើងពីប្រលំទៅថ្វាយដវាយដុតនិងដវាយមេត្រីក៏នាំគ្នាអង្គុយស៊ីផឹករួចក្រោកឡើងលេងសប្បាយនៅត្រង់នេះម៉ូសេបានឡើងទៅលើភ្នំស៊ីណាយបាត់ហើយក្រចុះមកវិញអស់40ថ្ងៃហើយដូច្នេះ ពួកគេក៏បានបងសេចក្តីអត់ធ្មត់ដោយសារតែទរម40ថ្ងៃមិនបានពួកគេក៏ថាម៉ូសេជាអ្នកដឹកនាំយើងបានស្លាប់បាត់ហើយដូច្នេះជួយយើងធ្វើព្រះសម្រាប់យើងរាល់គ្នាហើយបាននាំមកយើងទៅកណានផងរួចពួកគេបាននាំគ្នាបង្ការរូបកូនគូមាសតាមរយៈអរ៉ុនហើយក៏បានធ្វើឲ្យព្រះមានសេចក្តីខ្ញាល់ឡាដូច្នេះនៅទីបំផុតនៅថ្ងៃនោះមនុស្ស3000នាក់បានត្រូវស្លាប់ទៅ គឺមានប្រវត្តិសាស្ត្របែបនេះមែនទេសូមបន្តទៅខ21ម៉ូសេក៏សួរទៅអរ៉ុនថាតើគេបានធ្វើអ្វីដល់បងបានជាបងឲ្យគេធ្វើបាបដល់មានទំនឹងដូចនេះអរ៉ុនឆ្លើយថាសូមកុំឲ្យលោកម្ចាស់ខឹងក្តៅឡើយត្បិតទាំងខ្លួនលោកក៏គងជ្រៀបដែរថាមនុស្សទាំងនេះចូលចិត្តតែខាងផ្លូវបាបទេគេបានប្រាប់ខ្ញុំថាចូលធ្វើព្រះឲ្យយើងរស់គ្នាទៅដែលសម្រាប់នាំមុខយើងត្បិតឲ្យម៉ូសេនោះដែលបាននាំយើងរស់គ្នាចេញពីស្រុកអេស៊ីបមកយើងមិនដឹងជាលោកមានគ្រោះថ្នាក់អ្វីទេ ជុំបានឆ្លើយតបថាដូច្នេះនារណាដែលមានមាសចុះដោះយកមកចុះគេក៏ប្រគល់មកខ្ញុំឬខ្ញុំនាំទៅបោះចុះក្នុងភ្លើងស្រាប់តែការដានជារូបកូនគោនេះចេញមកដោយសារតែរឿងនេះសុំយើងមើលថាតើមានប្រហែលនេះដែលมันបានចូលស្រុកគ្នានោះហើយត្រូវស្លាប់បាត់ទៅនោះខ25កៅម៉ូសេឃើញថាបដាជន់ទៅឡាយបានផ្ដាច់សិក្ដីបង្ខាំងចោលហើយធ្វើអរ៉ុនបានបញ្ទុសិក្ដីបង្ខាំងដល់គេ ព្រមទាំងបានឱកាសឲ្យពួកខ្មាំងសត្រើបានដៀលថ្មេះផងនោះម៉ូសេក៏ទៅឆោនៅមាត់ទ្វារទីដំឡើងទរសាប្រកាសប្រាប់ថាអ្នកណាដែលនៅខាងព្រះយេហូវ៉ាជុំមកឯអញចុះនោះពួកគូនជាលេវីទាំងអស់ក៏មកគ្នាមកឯលោករួចប្រាប់ថាព្រះយេហូវ៉ាជាព្រះនៃពួកអ៊ីស្រាអែលទ្រង់មានព្រះបន្ទូលដូច្នេះចូលឲ្យអញរស់គ្នាក្រវត្តដាវនៅចង្កេះដើរទៅមកក្នុងទីដំឡើងទរសាលពីទ្វារមួយដល់ទ្វារមួយហើយសម្រាប់បងប្អូននឹងមិត្តភក្តិព្រមទាំងអ្នកចិត្តខាងខ្លួនទៅ ពួកកូនចាលេវីក៏ធ្វើតាមបង្គាប់ម៉ូសេហើយនៅថ្ងៃនោះឯងមានបណ្ដាជនស្លាប់ប្រហែលជា3000នាក់រួចម៉ូសេប្រាប់ថាចូលអ្នករាល់គ្នាឆ្វាយខ្លួនដល់ព្រះយេហូវ៉ានៅថ្ងៃនេះចោះដើម្បីឲ្យទ្រងបានប្រទៀនពរដល់អ្នករាល់គ្នានៅថ្ងៃនេះត្បិតគ្រុគ្នាបានទាស់នឹងកូនបង្កើតព្រមទាំងបងប្អូនហើយជាលទ្ធផលបើមិនអត់ធ្មត់ទេនោះនឹងប្រព្រឹត្តទាំងល្មើសបញ្ញារបស់ព្រះបើមិនអត់ធ្មត់ទេនោះនឹងមិនបានទៅដល់កាណាន ជាទឹដៅចុងក្រោយឡើយហើយនឹងត្រូវឆ្លាប់ទៅនៅពាកកណ្ដាលផ្លូវនៅរងគនេះយើងត្រូវការសក្ដិអត់ធមុតយើងត្រូវការសក្ដិជំនឿដែលកាន់ខ្ជាប់ដល់រាប់ដល់ជុំបំផុតពេលករលេចមើលជីវិតទីរហោឋាននៅចំនួនមកសេះកាលពី3500ឆ្នាំមុនពួកអ៊ីស្រាអែលដបងឡើយបានចេញពីស្រុកអេស៊ីបមកដោយមានចិត្តឆេះឈួលមានក្ដីអំណរនិងក្ដីសង្ឃឹមអំពីស្រុកកណានដែលមានទឹកដោះនិងទឹកភុំហោហៀ ដែលព្រះនឹងប្រទានឲ្យនោះប៉ុន្តែនៅក្នុងការធ្វើដំណើរនោះមានស្ថានភាពជាច្រើនដែលបានបង្កឡើងមិនឲ្យពួកគេជួបទៅស្រុកកណានបានដោយសារតែស្ថានភាពផ្លាស់ប្ដូរនោះចិត្តរបស់ពួកអ៊ីស្រាអែលក៏ផ្លាស់ប្ដូរហើយសេចក្ដីជំនឿក៏ផ្លាស់ប្ដូរដែរសេចក្ដីជំនឿរបស់ពួកគេបានរង្គើយ៉ាងខ្លាំងទៅខះស្ដាំផងខាងឆ្វេងផងទៅតាស្ថានភាពព្រះបានឆ្លាក់ក្រឹត្យបិន័យទាំង10ប្រការ ដូចជាកុំឲ្យមានព្រះអណាទៀតនៅចំពោះអញអីសាស់កុំគោរពរូបព្រះអីសាស់នៅលើបន្ទះថ្មដើម្បីកុំឲ្យពួកគេលុបចោលបញ្ញត្តិនោះប៉ុន្តែពួកអ៊ីស្រាអែលបានជាប្រព្រឹត្តទង្វើបែបល្ងងក្លៅទៅវិញនេះគឺដោយសារតែពួកគេគ្មានសេចក្តីអត់ធ្មត់យើងត្រូវតែឈ្មោះទៅដរាបដល់ជុំបំផុតដែលមានសេចក្តីជំនឿថារហូតដល់ជុំបំផុតព្រះហោវេដានិងព្រះមេដានឹងដឹកនាំយើងទៅស្រុកកណាតត្រូនដឹកនាំយើងទៅឋានសុខ ប៉ុន្តែដោយសារតែគិតពីរឿងពួករៀបរៀងផងគិតពីរឿងមានជំងឺកូវីដ -19 ផងហើយក៏មានកាតាណាមួយដែលធ្វើឲ្យយើងមិនមានជំនឿឯគ្រូសានិងសច្ញត្តក៏ថានេះក៏ពងទៅព្រះវិហារចំណลายហើយហើយពួកគាត់នាយិមកអក្រក់អក្រក់ទៀតដោយសារតែមានកាតាបែបនេះក៏ធ្វើឲ្យចិត្តดำរបស់យើងថាត្រូវតែទៅឋានសួរនោះកាន់តែជោះខ្សែទៅជោះខ្សែទៅ អ្នកដែលមិនអត់ធ្មត់មិនអាចទទួលឋានសួរបានឡើយដោយនីខាម៉ាណាងជំពូក32ដែរដល់ស្ដារទៅម៉ូសេក្រចុះមកពីភ្នំវិញអស់40ថ្ងៃទៅហើយនោះពួកអ៊ីស្រាអែលបានបាត់បង់សេចក្ដីអត់ធ្មត់ហើយក៏ធ្វើរូបកូនគោមាសបาะព្រះសញ្ញាដែលយើងថាទ្រង់បានដឹកនាំយើងចេញពីស្រុកអេស៊ីបហើយប្រទានស្រុកកណាមដល់យើងនោះយើងត្រូវតែជឿលឿសញ្ញានោះហើយស្ពូនទៅមុខ ពនតែអ្នកខ្លះមិនបានរំចាំហើយក៏បាត់បង់សេចក្តីជំនឿដោយសារតែកត្តានិងស្ថានភាពណាមួយទោះបានចាប់ផ្ដើមដែលមានកម្លាំងក៏ដោយសេចក្តីជំនឿដែលមិនចេះអស់ធមុននាំឲ្យមានលទ្ធផលបែបនេះសូមមើលជូនគណនីចម្ពុះ20ព្រះបន្ទូលក្នុងគណនីចម្ពុះ20បានឲ្យយើងស្គាល់ថាកុំអះនឿររគ្នា បានខ្លាយដោយជាពួកគេឡើយហើយថាចំនួននេះជាពេលវេលាសំខាន់ខ្លាំងប៉ុណ្ណាសុំឲ្យជំពក20ខោដ១0រួចលោកនឹងអរុនក៏ប្រមូលពួកជំនុំមកនៅមុខថ្មដាដោយពាក្យថាចូលស្ដាប់ចោះពួកបាស់បាវអើយតើតើឲ្យយើងធ្វើឲ្យទឹកចេញពីថ្មដានេះសម្រាប់អ្នករស់គ្នាឬអីរួចម៉ូសេលើកដៃឡើងវាថ្មនោះដោយដំបងអស់ពីដ ोम នោះក៏មានទឹកហូរចេញមកជាបរិបូរណ៍ ហើយពួកជននំក្នុងវងសัตว์គេក៏នាំគ្នាភកទៅតែព្រះយេហូវ៉ាទ្រុមមានព្រះបន្ទូលក្នុងម៉ូសេឲ្យនឹងអរ៉ុនថាពីព្រោះអាយមិនបានជឿអញដូច្នេះដើម្បីនឹងលើកអញជាបរិសុទ្ធចំពោះភ្នែកនៃពួកកូនចៅអ៊ីស្រាអែលដូច្នេះបានជាអាយនឹងនាំពួកជននំនេះចូលទៅក្នុងស្រុកដែលអញឲ្យដល់គេពំបានឡើយទឹកនោះជាទឹកមេរីបាពីព្រោះពួកកូនចៅអ៊ីស្រាអែលបានរករឿងនឹងព្រះយេហូវ៉ាហើយទ្រុមបានសម្ដែងសេចក្តីបរិសុទ្ធរបស់ទ្រុមដោយសារទឹកនោះអាយ នៅត្រង់នេះក៏ដូចគ្នាដែរដោយសារតែគ្មានទឹកនៅទីរហោឋានពួកបដាជនបានរអ៊ូរទួមដាក់모សេនិងអារ៉ុនដោយសារ모សេនិងអារ៉ុនឬពួកអ៊ីស្រាអែលត្អាញតែរអ៊ូរទួមដូចនេះ모សេក៏ថាតើត្រូវឲ្យយើងធ្វើឲ្យទឹកជាវិថ្មដារនេះសម្រាប់អ្នករស់គ្នាឬអី모សេមិនបានបញ្ជាសេរីល្អរបស់ព្រះទេដោយសារតែគាត់បានគិតពីការលំបាករបស់គាត់ជាមុនរួចក៏បានអត់ធមុតដូចនេះ ទោះព្រះបានឲ្យ모세រសនៅជាハラក៏ព្រះមិនឲ្យ모세ចូលទៅស្រុកកាណានឡើយដូច្នេះជុំបំផុនតែ모세និង Aaron មិនបានចូលស្រុកកាណានទេហើយក៏ស្លាប់ទៅអៃពូអ៊ីស្រាអែលដែលបានត្អូញត្អែរវិញមិនចាំបាច់ណីយនេះទេគឺពួកគេមិនបានទៅដល់ស្រុកកាណានសោះហើយក៏ស្លាប់នៅទីរហោឋានតើអស់ទៅគ្រូប្រវត្តិសាស្ត្រដែលបានកន្លងហួសនេះបើមកហាញថា យឿនត្រូវកាសសក្តិអត់ធមុតជាខ្លាំងពេលនិយាយពីសក្តិអត់ធមុតມັນត្រូវឲ្យយើងមានដានកំណត់ចំពោះសក្តិអត់ធមុតទេយឿនត្រូវតាមានសក្តិអត់ធមុតរហូតដល់ចុងបំផុតហើយរហូតដល់នីតិចុងក្រោយនៃជីវិតដែលព្រះបានប្រទានមកនេះពេលតើស្រុកកណាមានអ្នកបានទ្រាំដល់10ឆ្នាំដោយគ្រប់ដល់ព្រះតែមានសក្តិអត់ធមុតប៉ុន្តែដល់ឆ្នាំទី11គេក៏ដួលទៅខ្លះទ្រាំ20ឆ្នាំបានយ៉ាងល្អ 20ឆ្នាំទ្រាំបានយ៉ាងល្អហើយដល់ឆ្នាំទី21គេក៏ដួលទៅខ្លះទ្រាំសាមសិបឆ្នាំបានយ៉ាងល្អតែដល់ឆ្នាំទី31គេក៏ដួលទៅបើសិនជាដួលទៅ30ឆ្នាំដែលបានទ្រាំនោះនឹងខ្លាចគេទៅវេលាគ្មានន័យសោះដូច្នេះទាំងអ្នករស់គ្នាហើយនិងខ្ញុំត្រូវតែរកសាស្ត្រសក្តីជំនឿដែលអត់ធ្មត់រហូតតរតែបានជោគទៅស្រុកកណាមែនទេសុំយើងមើលករណីរបស់ប្រពន្ធយោបវិញម្ដងសុំមើលយោបជំពុះ2ខ4 សាតាំងទូលតបថាស្បែកឲ្យធួននឹងស្បែកចុះមនុស្សនឹងសោកចិត្តលះបង់ទៅអស់ចោលដល់បានបានជីវិតគង់នៅចូលទ្រង់ក្រន់តែលោកប្រះហោះទៅពាល់ដល់ឆ្អឹងនឹងសាច់គាត់ចុះនៅគាត់បានប្រមាថដល់ទ្រង់នៅចំពោះព្រះយេហូវ៉ាព្រះយេហូវ៉ាមានព្រះបន្ទូលថាមើលអញប្រគល់គាត់ទៅក្នុងអំណាចអញទៀតចូលប្រណីដល់តែជីវិតគាត់ប៉ុណ្ណោះដូច្នេះសាតាំងក៏ជិញពីចំពោះព្រះយេហូវ៉ាទៅវាយកអាការដម្បល់ដល់អាក្រក់ ចាប់តាមពិបាកជឿរហូតដល់ករយ៉ាងកបានោះលោកយកអំបាញ់ឆ្នាំងសម្រាប់កោះខ្លួនទៅអង្គុយនៅក្នុងផេះឯប្រពន្ធលោកនឹងនិយាយថាអ្នកនៅតែរក្សាលក្ខណៈខ្លួនទិរឹចូលប្រមាថដល់ព្រះហើយស្លាប់ទៅចុះតែលោកឆ្លើយថាឯនិយាយដូចជាស្រីឆោតល្ងងងទេមិនយើងទៅទួសក្តិល្អអស់មកពីព្រះតើមន្ត្រីទៅទួសក្តិអាក្រក់ដែរទេរឹក្នុងគ្រុបទាំងសក្តិទៅនោះ យុគម children. children. ិនបានធ្វើឲ្យខ្លួនសើចមើលដោយបបោម៉តិប្រពន្ធរបស់យុគបានគ្រប់កោតខ្លាចនឹងជ្រឿងសាសាព្រះនៅពេលទទួលពោពីព្រះប៉ុន្តែដល់ពេលមានបញ្ហាលោកបាក់បន្តិចពេលវេលាដែលនាងបានអត់ធ្មត់នោះក៏คล้ายជាគ្មាននៅក្នុងខ្លួនប្រពន្ធយុគបានថាដល់ថ្នាក់នេះហើយអ្នកនៅតែរក្សាលក្ខណៈខ្លួនជាសិកដីចំនួននោះទៀតឬចូលប្រមាថដល់ព្រះហើយស្លាប់ទៅចុះដូច្នេះ គ្រុបសិករ័យជំនឿតាមប្រមាណរបស់មនុស្សដែលមិនជាអត់មុតនឹងធ្វើបែបនេះតែម្ដងបើសិនស្ថានភាពខាងក្រៅផ្លាស់ប្ដូរបើសិនមានអ្វីដែលមិនច明ដល់ខ្លួនបើសិនមានអ្វីដែលមិនពេញចិត្តនោះក៏ការមានរឿងដែលមិនផ្វាយសេរីល្អដងព្រះហើយក៏ជិញទៅជាការត្អូនត្អែដាក់ព្រះទៅបានជាព្រះមានបន្ទូលថាចូលអរប្រគុណជានិចចូលអរប្រគុណក្នុងគ្រប់ការទាំងអស់ពេលក្រោយ ឯងស្គាល់ថា head away បានជារឿងទាំងអស់នេះកាត់ឡើងដល់ឯងសំបីតែយោគនឹងប្រពន្ធយោគក៏មិនបានដឹងពីមូលហេតុដែលរឿងទាំងអស់នេះកាត់ឡើងក្នុងផ្ទះខ្លួនដែរសារយជ្ជកមតរារបស់ពួកហោរាព្រះបានឲ្យយើងស្គាល់ថាសាតាំងជាអ្នកប្របងគ្រួសាររបស់យោគទេហើយព្រះទ្រង់ក៏បានឲ្យចាញ់ទុកគំពីយោគឲបាត់ស្គាល់ពីការពិតនេះមែនទេប្រពន្ធយោគទឹកមេរីបា ជីវិតទីរហូតឋានអរិយាប័ត្ររបស់មូសេនិងអរ៉ុននៅអរិយាប័ត្ររបស់ពួកបណ្ដាជនពេលមុនតើគឺសុទ្ធតែគ្មានសេចក្ដីអត់ធ្មត់សោះនៅចំនួននេះត្រូវការសេចក្ដីអត់ធ្មត់ជាចាំបាច់ណាស់នៅចំនួននេះឥឡូវនេះដោយសារតែក្ងឺឆ្លងរីកទៅបាត់ដកអាក្រក់កូវីដ -19 កំពុងតែជះអតពុគ្គ្លខ្លាំងលើពិភពលោកទាំងមូលដូច្នេះមានមនុស្សធ្លាក់ទឹកចិត្តឲ្យមិនអាចមានជីវិតរស់នៅធម្មតាទៀតផង ពីមុនយើងស្ពាយកបោកដើម្បីធ្វើកិច្ចការដំណើរល្អហើយផ្សព្វផ្សាយថាសូមជឿលើព្រះដោយផ្លឹងឆេះនៃព្រះវិញ្ញាណក្រុមហ៊ុនប៉ុន្តែឥឡូវនេះយើងបានធ្វើអអ្វីអស់មួយឆ្នាំហើយហើយកំពុងរស់នៅក្នុងជីវិតដែលនៅផ្លូវរុងដល់វែងឆ្ងាយនោះក៏មានអារម្មណ៍តឹងទ្រាំដូច្នេះអអ្វីដែលយើងត្រូវកាក្នុងពេលនេះគឺជាសេចក្តីអត់ធ្មត់ជាជាងថាខ្ញុំបានដើរលើផ្លូវនៃសេចក្តីជំនឿរាប់សពឆ្នាំហើយ គឺសេចក្តីចំណើដែលកាន់ខ្ជាប់ដល់ជុំបំផុតនោះហើយជាសេចក្តីចំណើដ៏ស្រស់ស្អាតនៅមានព្រះគុណបំផុតសូមមើលមត ्ठा ឯចម្ពូ24ខ9គ្រានោះជាដើម្បីជួនអ្នករាល់គ្នាឲ្យទៅមានសេចក្តីវេទនីព្រមទាំងសម្រាប់អ្នករាល់គ្នាហើយគ្រប់ចំសេះនិងស្អប់អ្នករាល់គ្នាដោយព្រោះឈ្មោះខ្ញុំនៅគ្រានោះមនុស្សជាច្រានៅរវិចចិត្តចេញដើម្បីជួនគ្នាហើយនៅស្អប់គ្នាទៅវិញទៅមកក៏នៅមានហោរាคล้ายๆជាច្រានកាលឡាន normal មនុស្សជិះច្រើនពងវែងដែររួចដោយប្រកការទទឹងច្បាប់នឹងចម្រើនជិះច្រើនឡើងបានជាសេចក្តីឆ្លាញ់របស់មនុស្សជិះច្រើននឹងរោសាយអស្ចិលតែអ្នកណាដែលកាន់ខ្ជាប់ដល់រ៉ាប់ដល់ជុំបំផត់ឲ្យវិញអ្នកនោះនឹងបានអ្វីអ្នកនោះនឹងបានសង្គ្រោះចំនួននេះជាចំនួនដែលត្រូវការសេចក្តីអត់ធ្មត់កាន់ខ្ជាប់ដល់ជុំបំផត់តើអ្នកណាមានសេចក្តីជំនឿល្អជាងគេបើមានគេសູ້បែបនេះសូមឆ្លើយថាអ្នកដែលកាន់ខ្ជាប់សេចក្តីជំនឿដល់ជុំបំផត់ គឺជ <toolkit> <sy Harper> <ım schönúcados> ាអ្នកដែលមានសិទ្ធិក្តីជំនឿល្អបំផុតទោះបីជាមានសិទ្ធិក្តីជំនឿបានមួយឆ្នាំឬពីរឆ្នាំក៏ដោយបានឥនុអាចដោះលើផ្លូវនៃសិទ្ធិក្តីជំនឿដល់រាប់ដល់ជុំបំផុតនោះគេនឹងបានសង្គ្រោះអ្នករាល់គ្នាពេលវេលាបែបនេះជិតមកដល់ថ្ងៃសូមមើលវិវរណៈចម្ពោះ2ខ25ប៉ុន្តែសិទ្ធិក្តីដែលអាយមាននោះឲ្យកាន់ខ្ជាប់ដល់រាប់ដល់អាយមកចុះ បើចង់កាន់ខ្ជាប់ដរាបដល់ទ្រង់យេមនោះត្រូវការសឹកឫអត់ធមុតខ26ហើយអ្នកណាដែលឈ្នះហើយកាន់តាមការអញដរាបដល់ជុំបំផុតនោះឯងនឹងឲ្យមានអំណាចលើពួកសាស្ត្រដទៃត្រង់នេះកាន់តាមការអញដរាបដល់ជុំបំផុតមានន័យថាសឹកឫអត់ធមុតមែនទេហើយកាន់តាមការអញដរាបដល់ជុំបំផុតនោះឯងនឹងឲ្យមានអំណាចលើពួកសាស្ត្រដទៃអ្នកនោះនឹងវាគេដែរតំបងដែរដោយជាគេបំផាយភេជាអ្នកដៃឲ្យខ្ទេចខ្ទី តាមអំណាចដាក់អញបានទទួលពីព្រះវរវិតាមកបើមើលព្រះបន្ទូលតែបើប្រទៀននៅក្នុងវិវរណៈចម្ពោះ2ខ25និងខ26តាំងពីនេះហើយយើងអាចបញ្ជាក់បានថាបើគ្មានសិក្ដីអត់មុតទេនោះតាមអំណាចលើពួកសាសដតិដែលព្រះបានសន្យាឋានៈសង្លុំនគរឋានសូនិងសិក្ដីសន្យានៃជីវិតអកលមិនថាអ្វីទេគឺយើងមិនអាចទទួលបានទាំងអស់ គ on គ on នយសីយនទាំងអស់មិនថាឋានៈភាពខាងក្រៅផ្លាស់ប្តូរទៅជាបែបណាទេក៏ទីគណ្ដារចិត្តរបស់យើងនិងសេចក្តីជំនឿរបស់យើងត្រូវតែចង់ឡើងលើថ្មយ៉ាងរឹងមាំជានិច្ចឲ្យมันត្រូវបន្តឲ្យរឹងគឺឬរលំដួលទៅនោះឡើយសូមបើហេព្រើចម្ពុះ១0ខ35ដូច្នេះកុំឲ្យបោះបង់ចោលសេចក្តីក្លាហានរបស់អ្នករាល់គ្នាដែលមានរវាន់ចិត្តធំនោះឡើយត្បិតអ្នករាល់គ្នាត្រូវការនឹងសេចក្តីអត់ធ្មត់ នេះជាពីចម្ងាយរបស់អ្នកណាព្រះគម្ពីរនេះគឺជាសេចក្តីដែលបានចែងទុកមកដោយមានការបដាពីព្រះតើអ្វីដែលព្រះបានមានបំណងនេះគឺជាសម្បត្តិរបស់ព្រះថ្បិនដែលរង់គ្នាទៅការនឹងសេចក្តីអត់ធ្មត់ដល់បានទៅទូទាំងសេចក្តីដែលបានសន្យាដោយធ្វើតាមព្រះហារិទ្ធិព្រះព្រះបានសន្យាថាយើងនឹងបានខ្លះជាសំលុំព្រះបានសន្យាថាទ្រង់នឹងប្រទានពិភពដ៏រុងរឿងដែលគ្មានសេចក្តីស្លាប់គ្មានសេចក្តីសោកសង្រេង នឹងគ្មានទួតលម្បាហើយសន្យាទៀតថានឹងឲ្យយើងស្ហើយរិចเนื้อអស់កោចេញដូចដើម្បីអាចបានទទួលសេចក្តីដែលបានសន្យាដោយធ្វើតាមព្រះហឫទ័យព្រះខ37ពីព្រោះនៅតែបន្តិចទៀតនោះព្រះអង្គដែរត្រូវយើងមកទោះនោះយើងមកមិនអត់បងអង្គឡើយតែពួកមនុស្សជាតិនឹងនោះនៅដែរអាងសេចក្តីជំនឿបានណាថយទៅវិញនោះចិត្តអញគ្មានសេចក្តីអំណរចំពោះអ្នកនោះទេតែយើងរត់គ្នាមិនមែនជាពួកអ្នកដែលថយទៅវិញឲ្យត្រូវវិញនោះឡើយគឺជាពួកអ្នក ដែលមានសេចក្តីជំនឿសម្រាប់ឲ្យប្រឡឹងបានសង្គ្រោះវិញដោយមានសេចក្តីជំនឿបែបនេះដល់ជុំបំផតយើងត្រូវតែមានសេចក្តីជំនឿដែលมันចេះន័យហំរហូតដល់ថ្ងៃដែលព្រះហូវិដាយាមមកឲ្យបានគ្រប់គ្រប់គ្នាមែនទេតាមព្រះបន្ទូលថាអ្នកណាដែលកាន់ខ្ជាប់ដល់រាប់ដល់ជុំបំផតឲ្យវិញអ្នកនោះនឹងបានសង្គ្រោះយើងត្រូវតែឈោះទៅឋានសួគ៌ឲ្យកាន់តែស្វាហាប់ថែមទៀត ដោយសារថាស៊ូមមកកន្តិកនៅចំពោះមុខយើងហើយតាមរយៈស្ថានភាពកូវីដ -19 នេះទាំងរដ្ឋគណៈគ្នាឲ្យនឹងខ្ញុំត្រូវតែធំឡើងហើយមានការរីកចម្រើនក្នុងសេចក្តីជំនឿផងដែរអញ្ចឹងតើយើងត្រូវតែទ្រាំនឹងអត់ធ្មត់បែបនេះដើម្បីឲ្យសុំមេជាមួយគ្នាថែសារណិទ្ធទី1ចំពោះ4ខ14 ត so ្ប you. that... ិតប yes ើយើងជឿថាព្រះយេស៊ូវបានសុគតព្រមតែរស់ឡើងវិញហើយនោះត្រូវជឿថាព្រះទ្រង់បាននំអស់អ្នកដែលដេចលូកទៅក្នុងព្រះយេស៊ូវឲ្យបានមកជាមួយនៅទ្រង់ដែរត្បិតយើងខ្ញុំប្រាប់មួយរាល់គ្នាតាមព្រះបន្ទូលនៃព្រះអម្ចាស់ដូចនេះថាយើងដែលរស់នៅជាប់ដរាបដល់ព្រះអម្ចាស់យើងមកនោះយើងមិនទៅមុនពួកអ្នកដែលបានដេចលូកទៅហើយនោះទេព្រោះព្រះអម្ចាស់ទ្រង់បានយើងជួបពីឋានសួគ៌មកដោយសារបង្គាប់មួយព្រះអអស់តែមានលើសម្លេងមហាទេវតានិងត្រៃរបស់ព្រះផងនោះពួកស្លាប់ក្នុងព្រះគ្រីស្ទ នៅទោះឡាងវិញជាមុនបងអស់រួចយើងរាន់គ្នាដើរកំពុងតែរស់នៅក៏នឹងបានលើកឡើងទៅក្នុងពពកជាមួយគ្នាទាំងអស់ដែលបានបានជួបជុំនឹងព្រះអម្ចាស់នៅនេៃអាកាសយ៉ាងនោះយើងនឹងនៅជាមួយនឹងព្រះអម្ចាស់ជាដរាបទៅដូច្នេះចូលកំសាន្តចិត្តគ្នាទៅវិញទៅមកដោយដំណាអ្នកចា៎ឥឡូវនេះយើងក៏កំពុងរង់ចាំពេលលៀននៃសេរីលោបបែបនេះដោយសេចក្តីអត់ធ្មត់ព្រះនឹងយើងមកផែនដីនេះជាមួយនឹងពួកទេវតាទាំងអស់ទាំងសល់សាន ដោយសូត្រានៃមហាទេវតាហើយនឹងឲ្យគូនគូននៃសិយូនបានផ្លាស់ប្រែឲ្យបានជួបជុំនឹងព្រះនៅនេអកាសហើយយើងនឹងបានមានក្តីអំណរភិរិរាយនឹងមានសភៈមង្គលជាមួយព្រះវរបិតានិងព្រះមាតានៅนครឋានសូជាពិភពដ៏ពេញដោយប្រគុណដែលក្តីអំណរនិងភិរិរាយនៅបានបង្កើតឡើងជាថ្មីជារៀងរាល់ថ្ងៃឥឡូវនេះយើងកំពុងតែរងចាំពេលវេលានៃសេរីល្អនោះហើយចំពោះការនេះ យើងត្រូវការសិក្រីឥតមុតទុំរំភ្លែដាំដាមឈើហើយទទួលបានផ្លែនោះត្រូវការពេលវេលាតែយើងក៏ដោយគ្នាដើម្បីទទួលបានផលនៃដំណឹងល្អយើងក៏ត្រូវការការរងចាំដែរយើងត្រូវការរដូវរងាផងរដូវផ្ការិចផងនិងរដូវក្តៅផងដើម្បីឲ្យសម្ប្រេចបានបង្កើតផលនៅរដូវស្លឹកឈើជ្រុះមែនទេដូច្នេះដេចទុកថាសិក្ដីជំនឿយើងក៏បែបនេះដែរនោះ សពយើងក៏បាត់បងព្រះរឹសងើចចេញពីព្រះដោយសារមិនអត់ធមុតដូចជាពួកអ៊ីស្រាអែលបានប្រព្រឹត្តឆោតល្ងងនៅក្នុងទីរហោឋាននោះឡើយគឺយើងមិនត្រូវរៀនតាមពួកគេចេះដាច់ខាតទោះបីជាប្រឈមមុខនឹងស្ថានភាពដែលមានភ្លៀងធ្លាក់និងខ្យល់បក់មកក៏ដោយផ្ទះនៃសេចក្តីជំនឿរបស់យើងបានស្ងឡើងនៅលើថ្មឲ្យដូច្នេះមិនត្រូវរលំរឹសរងកើទេដោយសារតែមានកូវីដ -19 យើង <AufHow> ម <to graduate>, ិនត្រូវនិយាយថាជុំទ្រាំមិនបានទេនោះឡើយមានសមាជិកជាច្រើនដែលកំពុងតាមផ្សព្វផ្សាយតាមអ៊ីនធឺណិតហើយសិក្សាព្រះបន្ទូលតាមអ៊ីនធឺណិតផងដែរតាមស្ថានភាពដែលព្រះបានប្រទានយើងត្រូវតែអនុវត្តតាមព្រះបន្ទូលថាចូលប្រព្រឹត្តចុះបើស្វ័យរုပ်វិធីនោះត្រូវនឹងបាបផ្លូវអស់ទាំងអស់មែនទេដោយធ្វើបែបនេះសូមយើងមានក្តីសង្ឃឹមឡើងថ្មទៀត ក្នុងចំនួនកូវីដនេះហើយទទួលព្រះដែលយើងមកជាមួយពួកទេវតាទាំងសោសាននៅក្នុងនាមជាអ្នកជំនុំជម្រះនិងជាអ្នកសង្គ្រោះដោយស្រែកឡើងថាហាលេលូយ៉ានៅថ្ងៃនេះនៅក្នុងក្តីអំណរឲ្យបានគ្រប់គ្រប់គ្នាជុំសົບបញ្ចប់ការអធិប្បាយត្រឹមតែប៉ុណ្ណេះអរគុណច្រើន